បងប្អូនជួយមកប្រូម៉ាប់ដល់ទេបាទហើយថ្ងៃនេះដែរខ្ញុំមកធ្វើវីដេអូម្ដងទៀតហើយដូចស្អីខ្ញុំខាប់វីដេអូធ្វើវីដេអូមួយថ្ងៃសារឈឺភ្នែកវិញបាទណែម៉ឡូតូកតាភ្នែកបាទអឺបើភ្នែកលេងចង់រួចទេត្រូវម៉ឡាតូទៅហើយថ្ងៃនេះដែរខ្ញុំមកប្រៀងកូនសោះខ្ញុំនេះអាចឈ្មោះសង្ហាចូលវិចិត្រគ្នាតិចបាទបាទនេះអីខ្ញុំឲ្យវាធ្វើណែឲ្យធ្វើតិចដាក់សាក់សាក់សិនសាក់អូអាយយ៉ាប៉ោភ្លឺអានឈឺហ៎សាក់អូកូនសោះចេះអត់ចាំមើលអូអត់ចេះអញ្ចឹងយើងបរៀនវាអូមកអីណាតោះគ្រូកុំចេះទេលោកគ្រូមកបង្រៀនម្ដងបងប្អូនចេះហើយមើលគំរាមចេះបែកភ្នែកមួយបងប្អូនអោះជួយភ្នែកទេបើបានតែមួយជាហៀងពិបាកតោះមួយពីរបីខ្ញុំសោចតោះមួយពីរបីហើយមើលអញណែឃើញអញក៏សរោដែរមកសាធើម្ដងអូអញជួយភ្នែកយកឈប់ទៅនំជួយភ្នែកអើកូនសាធើអូយជិតដៃអើបាទគាត់ថាអាចទាំងអស់បងប្អូនខ្ញុំបានការអីទេ